Fan រ៉ូណាល់ដូមេស៊ី? រ៉ូណាល់ដូ។ រ៉ូណាល់ដូ។ មេស៊ី។ អាយ៉ាយ៉ាងហោចណាស់ក៏មានផ្ទុយមួយដែរបើសិនជាអនឯងមានឱកាសទទួលការងារពីគាត់ណាអនឯងចង់ធ្វើអីឥឡូវ fan រ៉ូណាល់ដូមុន។ ធ្វើអ្នកអនាម័យ។ ហ៎មិនយ៉ាងមិនបើចង់ធ្វើអ្នកអនាម័យ? ព្រោះដោយសារគាត់អត់សូវមានអ្នកធ្វើអនាម័យ។ អញ្ចឹងមានន័យថាគាត់ហ្នឹងក៏ក្រិចដែរតើអត់ច្បាស់ទេ? បាទ។ ក៏ក្រិចទេរំពឹងបានប្រាក់ខែប៉ុន្មាន? 100000ដុល្លារ។ ចូលមានតែអន់អី100000។ ខ្ញុំចង់ធ្វើអ្នកបើកឡាននេះគាត់។ Driver? បាទ។ រំពឹងបានប្រាក់ខែប៉ុន្មាន? 20000ដុល្លារ។ មិនបានគិតថាខ្លួនឯងចង់ធ្វើជាអ្នកបើកឡានឲ្យគាត់? ដោយសារបើកឡាននេះគាត់ជូនជូនគាត់ទៅហាត់វឹកហាត់នៅទីលានមួយក្រុមមួយក្រុមរបស់គាត់បង។ OK ហើយហើយដល់ពេលយើងមានឱកាសជូនគាត់ទៅអញ្ចឹងណាយើងដល់ទីលានដែលគាត់ហាត់ណាយើងហាត់ដែរអត់? យើងអត់ហាត់ទេយើងធ្វើអង្គរៈគាត់។ អញ្ចឹង? បាទ។ OK ឥឡូវមើល fan មេស៊ីម្ដងមើលបើសិនជាមានឱកាសគាត់មកលេងស្រុកខ្មែរចង់នាំគាត់ទៅណា? ប្រាសាទអង្គរវត្ត។ សុំកន្លែងពិសេសផ្សេងក្រៅពីប្រាសាទអង្គរវត្ត។ តានមកដាក់ឌីជោ។ មូលហេតុអីបើចង់នាំគាត់ទៅមកដល់តេជោ? ចង់ឲ្យគាត់ឃើញនៅស្អាតស្អាត។ ស្អាតទេ? បាទ។ ហើយក្បីរចនា អញ្ចឹងហ៎? បាទ។ OK OK។